មកដល់ហើយបានមានន័យថ្មីទាតកូនអង្រូនចិត្តបើសិនជាស្រស់មិត្តបានញ៉ាំម្ដងហើយគឺពិតជាដកចិត្តមិនរួចនោះទេជំរាបសួរដូចជាសួស្ដីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube និង Facebook ជាទីគោរពស្នាអានហើយក៏សូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ Channel បញ្ញាឧបសលក្នុងវីដេអូដែលខ្ញុំបានលើកបង្ហាញអំពីវិធីផ្សំគ្រឿងធ្វើទាតកូនឲ្យមានរសជាតិឆ្ងាញ់ថាតើទាតកូនរបស់ខ្ញុំបាទនេះមានរសជាតិឆ្ងាញ់យ៉ាងណានិងវិធីធ្វើយ៉ាងណាសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកទស្សនាអំពីវិធីធ្វើនិងវិធីផ្សំគ្រឿងរបស់ខ្ញុំបាទនេះដូចតទៅសម្រាប់គ្រឿងផ្សំដែលពុកម៉ែបងប្អូនបានឃើញក្នុងវីដេអូនេះអញ្ចឹងគឺមានដូចជាទឹកក្រូចសើចស្ករត្នោតអំពិលទុំម្ទេសឆ្អើរនិងប្រហុកដែលយើងបានចិញ្ច្រាំរួចជាស្រេចសម្រាប់គ្រឿងដែលយើងបានបុកមកចូលគ្នានោះមានដូចជាមើររំដេងគល់ស្លឹកគ្រៃខ្ទឹមសនិងម្ទេសហើយគ្រឿងផ្សំជាបន្ទាប់នោះមានដូចជាសាតេយើងអាចរកទិញបាននៅផ្សារទឹកដោះគោខាប់យើងអាចរកទិញបាននៅផ្សារដូចគ្នារីឯសាច់ទាវិញខ្ញុំបានយកទៅកាប់ជាដុំតូចល្មមដូចក្នុងវីដេអូខ្ញុំបានបង្ហាញអញ្ចឹងចំណែកតកូនខ្ញុំបានធ្វើការបេះស្លឹកចេញខ្ញុំបានយកទៅដើមទេឥឡូវនេះគ្រឿងផ្សំទាំងបានមកថាតែគ្រឿងផ្សំគោនិងគ្រឿងផ្សំតបផ្សំទេខ្ញុំបានយកមកជួបគ្នាហើយជាបន្តសូមអារម្មណ៍ពុកម៉ែបងប្អូនទាំងគ្នាមកទស្សនាអំពីវិធីផ្សំគ្រឿងរបស់ខ្ញុំបានវិញម្ដងជំហានដំបូងគឺធ្វើការដាក់ដាំខ្ទះវាក្តៅបន្ទាប់មកគឺធ្វើការចាក់ប្រេងឆារបស់យើងចូលតែម្ដងទៅបន្ទាប់ពីប្រេងឆារបស់យើងក្តៅល្មមហើយគឺយើងធ្វើការចាក់គ្រឿងទេសរបស់យើងចូលតែម្ដងទៅគឺគ្រឿងយើងបានចូលគ្នាបាញ់ហ្នឹងពុកម៉ែបងប្អូនគឺមានដូចជាគល់ស្លឹកគ្រៃមើមម្ដេចខ្ទឹមសស្លឹកក្រូចសើចម្ទេសរមៀតនិងម្ទេសឆ្អើរបន្ទាប់មកយើងធ្វើការរីគ្រឿងរបស់យើងឡើងក្លិនឈ្ងុយបន្ទាប់ពីគ្រឿងរបស់យើងឡើងក្លិនឈ្ងុយផងនោះគឺយើងធ្វើការបន្ថែមនៅអំពិលទុំប្រហុកចិញ្ច្រាំសាតេនិងស្ករត្នោតដើម្បីបង្កើនក្លិនឈ្ងុយនៃមុខម្ហូបរបស់យើងគឺកាន់តែមានឲ្យជ្រោះតែម្ដងជំហានបន្ទាប់គឺយើងធ្វើការរំលាយគ្រឿងរបស់យើងដើម្បីគ្រឿងរបស់យើងទាំងបានគឺឡើងពណ៌ក្រហមព្រមទាំងក្លិនកាន់តែឈ្ងុយផងដែរបន្ទាប់ពីគ្រឿងរបស់យើងឡើងពណ៌កាន់តែក្រហមនិងក្លិនកាន់តែឈ្ងុយផងនោះគឺយើងធ្វើការបន្ថែមនៅជាសាច់ទានឹងឯងពុកម៉ែបងប្អូនគឺធ្វើការចាក់ចូលមកបន្ទាប់មកយើងធ្វើការកូរត្រឡប់ចុះត្រឡប់ឡើងបន្តិចទៅដើម្បីឲ្យប្រកាសថាទាំងគ្រឿងទាំងសាច់គឺសព្វគ្នាបានល្អបន្ទាប់មកយើងធ្វើការបន្ថែមនៅគ្រឿងទេសរបស់យើងជាបន្ទាប់នោះមានដូចជាម្សៅស៊ុបប៊ីចេងលូចស្ករសបន្តិចជំហានបន្ទាប់យើងនៅតែបន្តការកូរត្រឡប់ចុះត្រឡប់ឡើងបន្តិចទៀតទៅដើម្បីឲ្យថាគ្រឿងរបស់យើងទាំងបានគឺសព្វគ្នាកាន់តែល្អតែម្ដងហើយក៏ធ្វើសាច់ម្ហូបរបស់យើងរៀងស្លោកបន្តិចផងដែរបន្ទាប់មកយើងធ្វើការបន្ថែមនៅគ្រឿងទេសរបស់យើងដែលមិនអាចខ្វះបាននោះគឺជាទឹកដោះគោនឹងឯងពុកម៉ែបងប្អូនគឺយើងដាក់មួយសល់ល្មមទៅដោយសារយើងដាក់ស្ករត្នោតនិងស្ករសហើយគឺធ្វើការដាក់ទឹកដោះគោម្សៅល្មមបន្ទាប់មកយើងធ្វើការកូរត្រឡប់ចុះត្រឡប់ឡើងដើម្បីឲ្យគ្រឿងរបស់យើងទាំងបានគឺសព្វគ្នាបានល្អបន្ទាប់មកយើងធ្វើការគ្របមួយរំពុះបន្ទាប់ពីឆ្លងកាត់មួយរំពុះទៅឃើញថាមុខម្ហូបរបស់ខ្ញុំបាទគឺចេញទឹកប្រេងម្សៅល្មមផងដែរបន្ទាប់មកយើងនៅតែបន្តការកូរត្រឡប់ចុះត្រឡប់ឡើងដើម្បីឲ្យប្រកាសថាទាំងគ្រឿងទាំងសាច់គឺសព្វគ្នាបានល្អរួចហើយយើងធ្វើការចាក់ទឹកម្សៅល្មមទៅបន្ទាប់មកយើងធ្វើការគ្របមួយរំពុះហើយក្នុងមួយរំពុះនេះគឺមិនយូរប្រហែលទេពុកម៉ែបងប្អូនគឺរយៈពេលប្រហែលជាកន្ទង់25នាទីទៅ30នាទីប៉ុណ្ណោះគឺធ្វើឲ្យទាតកូនរបស់ខ្ញុំបាទគឺបានចិនល្អតែម្ដងពុកម៉ែបងប្អូនបន្ទាប់មកគឺធ្វើការដាក់នៅបន្លែតកូនរបស់យើងមួយចំហៀងទៅដូចក្នុងវីដេអូខ្ញុំបានបង្ហាញអញ្ចឹងបន្ទាប់មកយើងធ្វើការប្រែតកូនរបស់យើងដោយដៃស្រាលស្រាលដើម្បីឲ្យប្រកាសថាតកូនរបស់យើងគឺឆ្អិនល្មមលក្ខណៈជ្រប់ជ្រប់បើសិនជាឆ្អិនពេកក៏មិនសូវឆ្ងាញ់ប្រហែលដែរពុកម៉ែបងប្អូនគឺខ្ញុំធានាជូនថាតែអញ្ចឹងតែម្ដងបាទបន្ទាប់ពីតកូនរបស់យើងឆ្អិនល្មមហើយគឺយើងធ្វើការដួសដាក់ចានតែម្ដងទៅពុកម៉ែបងប្អូនយើងប្រើជាចង្កឹះក៏បានជាវែកក៏បានដែរពុកម៉ែបងប្អូនគឺធ្វើការដាក់មួយចំហៀងចឹងទៅរួចហើយយើងធ្វើការដាក់សាច់របស់យើងមួយចំហៀងដូចគ្នាបន្ទាប់មកយើងអាចយកទៅធ្វើជាជើងខ្លែងក៏បានញ៉ាំលេក៏បានញ៉ាំជាមួយនឹងបាយក៏បានញ៉ាំជាមួយភេសជ្ជៈក៏បានដែរពុកម៉ែបងប្អូនសម្រាប់មួយមុខនេះគឺធានាថាញ៉ាំហើយគឺចង់ញ៉ាំម្ដងទៀតតែម្ដងបើសិនជាពុកម៉ែបងប្អូនទាំងគ្នាពេញចិត្តវីដេអូនេះសូមកុំភ្លេចធ្វើការ like share និង subscribe ជូន channel ខ្ញុំបាទម្នាក់មួយផងដើម្បីនឹងទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទសង្ឃឹមថាពុកម៉ែបងប្អូននឹងទាន់នឹងអ្វីដែលខ្ញុំបានប្រាប់និងបញ្យល់នៅក្នុងវីដេអូនេះបើសិនជាមានចំណុចត្រង់ណាមិនច្បាស់ពុកម៉ែបងប្អូនអាចធ្វើការ comment នៅខាងក្រោមបានហើយក៏សូមអធិស្ឋានរកសម្លេងរំខានជាមួយនឹងការថាពិបាយរួមជាមួយវីដេអូរបស់ខ្ញុំទាំងមូលនេះមានការរ៉ារូត្រង់ចំណុចមួយសូមពុកម៉ែបងប្អូនទាំងគ្នាជាស្រេចខ្ញុំបាទផងឥឡូវនេះផងដែរឃើញថាមុខម្ហូបធ្វើជារបៀបផ្សំគ្រឿងធ្វើទាតកូនដើម្បីមានរសជាតិឆ្ងាញ់ដែរគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀត